ក្រុមអ្នកវិភាគមកពីវិទ្យាស្ថានដើម្បីសិក្សាសង្គ្រាមមានមូលដ្ឋាននៅទីក្រុង Washington បានធ្វើការវិភាគនៅអត្ថបទថ្មីរបស់ខ្លួនមួយទៀតដោយអះអាងថាគណៈនេះអ៊ុយក្រែនកំពុងតែព្យាយាមវាយប្រហារកំទេចប្រព័ន្ធការពារដែនអាកាសរបស់រុស្ស៊ីគឺមុនយន្តហោះចម្បាំង F-16 មកដល់អ៊ុយក្រែនដែលក្រុមប្រចាំប្រទេសកំពុងតែរៀបចំបញ្ជូនមកដល់ដៃអ៊ុយក្រែនចាប់ពីអំឡុងខែមិថុនានេះតទៅតែយ៉ាងណាបណ្ដាញផ្សាយព័ត៌មានពីទីក្រុងមូស្គូនៅវិញបានដឹងថាក្រោយពីប្រព័ន្ធការពារដែនអាកាសរបស់រុស្ស៊ី S-300 S-400 ភាគច្រើនត្រូវបានមីស៊ីលអាតាប់របស់សហរដ្ឋអាមេរិកបាញ់ឆេះនោះគឺនៅពេលនេះទីក្រុងមូស្គូបានដំឡើងដល់ទៅប្រព័ន្ធមីស៊ីលការពារដែនអាកាស S-500 នៅឧបទ្វីបគ្រីមៀដែលជាសព្វាវុធទំនើបបំផុតចុងក្រោយរបស់រុស្ស៊ីក្រុមវិទ្យាសាស្ត្រសិក្សាសង្គ្រាមលើកឡើងទៀតថាបើអ៊ុយក្រែនទំទិចបានប្រព័ន្ធការពារដែនអាកាសរបស់រុស្ស៊ីទោះ S-500 ក៏ដោយ S-300 S-400 ក៏ដោយនោះទំនងនឹងធ្វើឲ្យអ៊ុយក្រែនមានព្រៀបខ្លាំងក្នុងសមរភូមិលំហអាកាស ISW វិទ្យាសាស្ត្រសិក្សាសង្គ្រាមដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកនេះបានឲ្យដឹងថាកងកម្លាំងអ៊ុយក្រែនបានបើកប្រតិបត្តិការវាយប្រហារលើគោលដៅនៃប្រព័ន្ធការពារដែនអាកាស S-300 កាលពីថ្ងៃទី11-12មិថុនាហើយមិនតែប៉ុណ្ណោះបានបាញ់ចំប្រព័ន្ធការពារដែនអាកាស S-400របស់រុស្ស៊ីទៀតផងដែលស្ថិតនៅក្នុងដែនដីនៃឧបទ្វីបគ្រីមី ISW ធ្វើការកត់សម្គាល់ថាយោងតាមភូមិសាស្ត្រនៃសង្គ្រាមនោះគឺអ៊ុយក្រែនអាចថាមានផលប្រយោជន៍ច្រើនជាងរុស្ស៊ីក៏ថាបាននៃការប្រើប្រាស់គ្រាប់មីស៊ីលនិងដ្រូនវាយប្រហារទៅលើគោលដៅយោធារបស់រុស្ស៊ីនៅលើដែនដីនៃឧបទ្វីបគ្រីមៀគេពុំដឹងថាតើនៅលើដែនដីឧបទ្វីបគ្រីមៀនេះរុស្ស៊ីបាត់បង់ប្រព័ន្ធការពារដែនអាកាស S-300 និង S-400 ចំនួនប្រមាណគ្រឿងទីប៉ុន្តែជាញឹកញាប់ហើយដែលបណ្ដាញផ្សព្វផ្សាយរបស់អ៊ុយក្រែនអះអាងពីការបាញ់កំទេចដោយគ្រាប់មីស៊ីលអាតាប់និងគ្រាប់មីស៊ីលរបស់ពួកប្រចាំប្រទេសគឺគ្រាប់មីស៊ីលទំសាដូនៃប្រទេសអង់គ្លេសនិងប្រទេសបារាំងក៏តែងតែបាញ់ចូលទៅឧបទ្វីបគ្រីមៀនោះផងដែរ ISW មើលឃើញទៀតថានៅពេលនេះប្រព័ន្ធកំភ្លើងធំរ៉ុកកែតហ៊ីម៉ាស់ដែលសហរដ្ឋអាមេរិកបញ្ជូនទៅឲ្យអ៊ុយក្រែននោះក៏វាបានបាញ់កំទេចប្រព័ន្ធការពារដែនអាកាសរបស់រុស្ស៊ីដល់ទៅ4គ្រឿងគឺ S-300 ដែលដំឡើងនៅលើទឹកដីនៃតំបន់បេការ៉ូតដែលជាប់នឹងព្រំដែននៃតំបន់ខាគីវនៃប្រទេសអ៊ុយក្រែនភាគខាងជើងប្រទេសរបាយការណ៍របស់ ISW ធ្វើការវាយតម្លៃថាសង្គ្រាមអ៊ុយក្រែនដែលទទួលបានសិទ្ធិបើកការវាយប្រហារចូលទៅខាងក្នុងនៃទឹកដីរុស្ស៊ីឃើញថារុស្ស៊ីបាត់បង់ប្រព័ន្ធការពារដែនអាកាសនិងក៏ធ្លាក់យន្តហោះជាច្រើនផងដែរចុងក្រោយនេះយន្តហោះចម្បាំងរបស់រុស្ស៊ី Zu-35 Zu-34 Zu-27 រហូតដល់យន្តហោះស៊ើបការ50A-50 ទៀតផងដែលវាហោះលឿនសមុទ្រអាជូវក៏ត្រូវបានបាញ់កំទេចដោយប្រព័ន្ធការពារដែនអាកាសរបស់អ៊ុយក្រែនដែលជំនួយដោយសហរដ្ឋអាមេរិកអាល្លឺម៉ង់និងហូឡង់គឺប្រព័ន្ធការពារដែនអាកាសប៉ាទីជូតឥឡូវនេះឃើញថានៅតំបន់ឧបទ្វីបគ្រីមៀនេះមានមើលទៅរងចាំតែការផ្ទុះសង្គ្រាមទ័ពថ្មើរជើងតែប៉ុណ្ណោះប៉ុន្តែយ៉ាងហោចណាស់គេថារុស្ស៊ីបានដំឡើងរ៉ូដល់ S-500 ជាប្រព័ន្ធការពារដែនអាកាសទំនើបចុងក្រោយរបស់ប្រទេសមហាអំណាចនេះហើយមានតម្លៃរាប់រយលានដុល្លារសហរដ្ឋអាមេរិកគឺដំឡើងនៅលើឧបទ្វីបគ្រីមៀនេះហើយនិយាយទៅរុស្ស៊ីទំនងដឹងថាសមត្ថភាព S-300 និង S-400 ទំនងមិនអាចទប់ទល់និងការវាយប្រហារដោយយន្តហោះចម្បាំងរបស់អ៊ុយក្រែនដែលទទួលបានជំនួយពីប្រទេស NATO 4ប្រទេសដែលផ្ដល់ជំនួយ85គ្រឿងឆាប់ៗនេះគឺប្រទេសដាណឺម៉ាកប្រទេសហូឡង់ប្រទេសបែលស៊ិកនិង Norway ហើយប្រទេសដាណឺម៉ាកនិងប្រទេសហូឡង់បានបើកចិត្តឲ្យអ្នកបើកបរយន្តហោះចម្បាំងរបស់អ៊ុយក្រែនបើកវាយប្រហារទៅបីទៅខាងក្នុងនៃទឹកដីរុស្ស៊ីក៏អាចប្រាក់បានផងដែរអ្នកសង្កេតការរបស់ក្រុមវិទ្យាសាស្ត្រសិក្សាសង្គ្រាម ISW មើលឃើញថាកងកម្លាំងអ៊ុយក្រែនកំពុងតែស្វែងរកការកាត់បន្ថយប្រព័ន្ធការពារដែនអាកាសរបស់រុស្ស៊ីនៅឧបទ្វីបគ្រីមីនិងនៅតាមព្រំដែនរបស់រុស្ស៊ីជាប់នឹងអ៊ុយក្រែនដូច្នេះការប្រើប្រាស់ប្រព័ន្ធមីស៊ីលរយៈចម្ងាយឆ្ងាយជំនួយរបស់សហរដ្ឋអាមេរិកអាតាប់ប្រព័ន្ធមីស៊ីលរយៈចម្ងាយឆ្ងាយរបស់អង់គ្លេសស្ទូមសាដូនិងបារាំងនោះវាសិតតែផ្ដល់ឲ្យអ៊ុយក្រែនមានឱកាសក្នុងការវាយទៅលើទឹកដីឬទៅលើលំហអាកាសនៃប្រទេសរុស្ស៊ីដោយក្រុមហៃផលនេះច្បាប់សង្គ្រាមគឺការពារខ្លួន
ឥឡូវនេះឃើញថាសហរដ្ឋអាមេរិកបានបើកភ្លើងឃីវទៀតហើយឲ្យកងទ័ពអ៊ុយក្រែននៅតំបន់អូឌីសានៅសមុទ្រអាសូវប្រើប្រាស់អាវុធរបស់អាមេរិកគឺអាចបាញ់ចូលទៅខាងក្នុងនៃទឹកដីរុស្ស៊ីក៏បានផងដែរ ISW ជឿថាកងទ័ពអ៊ុយក្រែនដែលបើកប្រណិប័តការនេះពិតណាស់ជាយាមកាត់បន្ថយប្រព័ន្ធការពារដែនអាកាសរបស់រុស្ស៊ីប៉ុន្តែក៏ពិបាកផងដែរលើកលែងតែអ៊ុយក្រែនប្រើប្រាស់មីស៊ីលយ៉ាងសម្បើមបាញ់កំទេចគោលដៅខាងក្នុងនៃប្រទេសរុស្ស៊ីនិងទីតាំងនៃប្រព័ន្ធការពារដែនអាកាសរបស់រុស្ស៊ីទោះនៅលើទឹកដីនៃសមរភូមិភាគខាងកើតនិងភាគខាងត្បូងក៏ដោយនេះ ISW មើលឃើញទៀតថាអ៊ុយក្រែនក៏មានចំណុចខ្សោយខ្លួនឯងផងដែរព្រោះអ៊ុយក្រែនមិនទាន់មានផ្កាយរណបដើម្បីចាប់ទីតាំងរូបភាពពីទីតាំងរបស់កងទ័ពរុស្ស៊ីនោះទីគឺមានក្នុងបច្ចេកទេសមួយកម្រិតទាបបំផុតយ៉ាងណា ISW រំលឹកថាពួកបច្ចិមប្រទេសត្រូវតែបន្ថែមជំនួយអាវុធទំនើបទំនើបច្រើនថែមទៀតទៅឲ្យអ៊ុយក្រែនអ៊ុយក្រែនប្រកាសថាខ្លួនគីត្រូវការប្រើប្រាស់យន្តហោះ F-16 គឺអាចមានដល់ទៅ150គ្រឿងរត់ដល់រុស្ស៊ីបិទបញ្ចប់សង្គ្រាមឥឡូវនេះឃើញថាទាំងរុស្ស៊ីនិងអ៊ុយក្រែនសុទ្ធតែវាយប្រហារគ្នាកំទេចប្រព័ន្ធការពារដែនអាកាសដូចគ្នាអ៊ុយក្រែនមិនទាន់បានប្រកាសថាខ្លួនគីបាត់បង់ប្រព័ន្ធការពារដែនអាកាសបាតុយុទ្ធដែលជាអាវុធទំនើបបំផុតរបស់សហរដ្ឋអាមេរិកនោះទីប៉ុន្តែគេថាអ៊ុយក្រែនក៏បាត់បង់ផងដែរនៅប្រព័ន្ធការពារដែនអាកាសក្រៅពីបាតុយុទ្ធនេះដោយសារតែការបាញ់ទៅដោយមីស៊ីលរបស់រុស្ស៊ីបានបើកការវាយប្រហារដោយបាញ់មីស៊ីលស្រូចចូលទៅដែនដីនៃប្រទេសអ៊ុយក្រែននោះគឺបាញ់មីស៊ីលរហូតដល់មីស៊ីលបាលីស្ទិកទៀតផងជាមីស៊ីលប្រភេទខ្នាតធំហើយមិនងាយចាប់បាននោះទីរុស្ស៊ីប្រកាសថានៅពេលដែល F-16 មកដល់គឺនឹងត្រូវបាញ់ដោយ S-500 របស់រុស្ស៊ីហើយនៅពេលនេះគេពំដឹងថាតើរុស្ស៊ីដាក់ពង្រាយ F-500 នៅអបតុគ្រីមៀចំនួនប្រមាណគ្រឿងនោះទីតែយ៉ាងណារុស្ស៊ីដែលបញ្ជូន S-500 ទៅដាក់បង្រាយនៅលើអបតុគ្រីមៀនេះដំណឹងរុស្ស៊ីអាចដឹងថាអបតុនេះអាចនឹងត្រូវបាញ់ប្រហារនៅថ្ងៃណាមួយយ៉ាងសន្ធឹកពីគ្រាប់មីស៊ីលរបស់អ៊ុយក្រែនហើយចាំមិនចង់ S-16 របស់អ៊ុយក្រែននោះវានឹងបើកការវាយប្រហារយ៉ាងសន្ធឹកចូលទៅអបតុគ្រីមៀនេះនៅពេលដែល F-16 នោះដល់ដៃអ៊ុយក្រែនគេថានៅក្នុងអំឡុងចុងខែមិថុនាឬក៏ខែកក្កដានឹងមកដល់ហើយចំនួន30គ្រឿងពីប្រទេសដាណឺម៉ាកនិងប្រទេសហូឡង់F-16 វាអាចផ្ទុកគ្រាប់មីស៊ីលរហូតដល់6គ្រាប់ឯណោះវាអាចផ្ទុកគ្រាប់មីស៊ីលរយៈចម្ងាយឆ្ងាយទៀតផងមិនតែប៉ុណ្ណោះវាមានមុខងារក្នុងការទម្លាក់គ្រាប់បែកទៀតផងរុស្ស៊ីប្រកាសថាខ្លួននឹងបញ្ជូនយន្តហោះប្រភេទ Su-35 MiG-31 ប្រយុទ្ធនឹង F-16 នៅលើលំហអាកាសនៃប្រទេសអ៊ុយក្រែនប៉ុន្តែរុស្ស៊ីក៏បានព្រមានថាយន្តហោះទំនើបបំផុតរបស់រុស្ស៊ី Sukhoi-57 ក៏នឹងបញ្ជូនទៅប្រយុទ្ធផងដែរវាជាប្រភេទយន្តហោះពហុមុខនេះហើយជាប្រភេទយន្តហោះបំបាំងកាយផងដែរវាអាចប្រៀបបានជាមួយនឹងយន្តហោះរបស់សហរដ្ឋអាមេរិក S-35 ឯណោះយ៉ាងណាវិជាសានសិក្សាសង្គ្រាមមើលឃើញចំណុចខ្លាំងចំណុចខ្សោយរបស់រុស្ស៊ីនិងអ៊ុយក្រែនដូចគ្នាតែចំណុចខ្លាំងរបស់រុស្ស៊ីអាចមានប្រៀបជាងអ៊ុយក្រែនដោយសារតែរុស្ស៊ីមានយន្តហោះសម្បើមណាស់បើធៀបនឹងអ៊ុយក្រែនអ៊ុយក្រែនមានយន្តហោះសតៃធុនសម័យសហភាពសូវៀតដែលងាយបាញ់ទម្លាក់ដោយប្រព័ន្ធមីស៊ីល S-300 S-400 របស់រុស្ស៊ីតែបើ S-16 មកដល់វាអាចតថ្លៃសង្គ្រាមលំហអាកាសជាមួយនឹងរុស្ស៊ីក៏ថាបាន